សួស្តីបងប្អូនទាំងគ្នាសូមស្វាគមន៍កាន់ Channel KH Money Online ទៀតហើយអូខេនឹងឲ្យគឺសាមញ្ញតែលវលដោយសារតែខ្ញុំមានការតិចនឹងឲ្យក៏យ៉ាងគាត់បានចេញវីដេអូចេញលេខបងប្អូនទាំងគ្នាទៅការរកលុយជាមួយកម្មវិធី game ថ្មីនឹងឲ្យចឹងថ្ងៃហ្នឹងក៏ខ្ញុំមកប្រាប់បងប្អូនទាំងគ្នាជាមួយកម្មវិធី game ថ្មីមួយទៀតគឺកម្មវិធីនេះគឺយើងអាចលេងជាមួយកម្មវិធីនឹងបានគឺតាមរយៈកោការបងប្អូនទាំងគ្នាគឺកោការទៀតហើយកម្មវិធីហ្នឹងអូខេគឺងាយងាយទេជាមួយការលេងតោះបើសិនជាបងប្អូនទាំងគ្នាចង់ដឹងតោះទស្សនាទាំងអស់គ្នារត់ដល់ចប់ទៅគឺនឹងចេះរកលុយជាមួយកម្មវិធី game ហ្នឹងហើយហើយយើងឆ្លៀតពីកាងារដែលយើងចង់និយាយថាយើងទៅណេអូខេយើងទៅណេពីកាងារប្រហែលជាកន្លះម៉ោងមួយម៉ោងឯបានយើងអាចលេងជាមួយកម្មវិធីហ្នឹងបានអូខេតោះយើងចូលទៅក្នុង Play Store ដើម្បីដំឡើងជាមួយកម្មវិធីហ្នឹងអូខេនៅពេលបងប្អូនទាំងគ្នាចូលទៅកាន់ Play Store បងប្អូនទាំងគ្នាអាចដំឡើងជាមួយកម្មវិធីហ្នឹងអូខេហ្នឹងហើយវាមានឈ្មោះនៅខាងលើហ្នឹងហើយមួយទៀតបងប្អូនទាំងគ្នាអាចចុច description របស់ខ្ញុំខ្ញុំនឹងដាក់ link ដើម្បីឲ្យបងប្អូនទាំងគ្នាចុចតាម link ទៅគឺមកកាន់ Play Store តែម្ដងអូខេគឺបងប្អូនទាំងគ្នាអត់ចង់និយាយថាអត់បាក់ជាមួយការ search ឬក៏ដើររជាមួយកម្មវិធីហ្នឹងអញ្ចឹងណាអូខេបងប្អូនទាំងគ្នាអាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំហ្នឹងខ្ញុំដាក់ link សម្រាប់ឲ្យបងប្អូនទាំងគ្នាចុចទៅតាម link តែហើយមួយទៀតហ្នឹងឯងសម្រាប់សមាជិកថ្មីឬក៏សមាជិកចាស់ហ្នឹងអូខេគឺ complete ជួយដាក់លេខកូដខ្ញុំអ្នកមួយផងដោយសារកម្មវិធី game ហ្នឹងគឺតម្រូវដាក់លេខកូដអញ្ចឹងណាបងប្អូនទាំងគ្នាហើយលេខកូដខ្ញុំក៏ដាក់នៅលើវីដេអូមួយហ្នឹងដែរគឺបងប្អូនទាំងគ្នាអាចមើលនៅខាងលើបានគឺលេខកូដរបស់ខ្ញុំដាក់នៅខាងលើហ្នឹងអូខេហើយខ្ញុំសូមប្រាប់ពីរបៀបលេងតិចគឺលេងបែបនេះបងប្អូនទាំងគ្នានៅពេលបងប្អូនទាំងគ្នាលេងកោឧមាត្រូវ10ដុល្លារអញ្ចឹងទៅគឺយើងនឹងទទួលបាន10ដុល្លារចេញពីកម្មវិធីហ្នឹងតែម្ដងគឺងាយទេហើយវាមានការចាក់លោកឡាក់ឬក៏ការបង្វល់ការ spin អូខេហ្នឹងហើយគឺងាយងាយទេពីរបៀបលេងអូខេចឹងកុំឲ្យខាត់ពីយូរខ្ញុំនាំបងប្អូនទាំងគ្នាចូលទៅកាន់ game មួយនឹងតែម្ដងហើយសម្រាប់សមាជិកថ្មីដែលអត់ទាន់បានចុច subscribe ហ្នឹងហើយ complete ចុចឲ្យ like ហ្នឹងហើយបើកសញ្ញាកណ្ដឹងដើម្បីតាមដានរាល់វីដេអូដែលថ្មីថ្មីហ្នឹងហើយ complete ជួយ share អ្នកមួយផងអូខេតើឥឡូវចូលទៅក្នុងកម្មវិធី game មួយនឹងទាំងអស់គ្នាអូខេគឺបងប្អូនទាំងគ្នារង់ចាំតិចទៅចូលនេះគឺវារត់ពេញនៅកន្លែងនេះគឺយើងអាចលេងបានហើយបងប្អូនទាំងគ្នាអូខេគឺបងប្អូនទាំងគ្នាចាំនៅកន្លែងហ្នឹងឥឡូវវាពេញហើយអូខេចាំតិចទៅអូខេឥឡូវពេញហើយបងប្អូនទាំងគ្នាគឺចូលមកដល់តម្រងហ្នឹងគឺបងប្អូនទាំងគ្នានេះគេប្រាប់ពីរបៀបណែនាំពីរបៀបលេងបងប្អូនទាំងគ្នាគូសតាមគេហ្នឹងទៅអូខេគឺយើងនេះចង់និយាយថាយើងបាននេះ3គឺយើងទទួលបាន1ដុល្លារឃើញងាយងាយមែនតើជាមួយការលេងជាមួយកម្មវិធីមួយហ្នឹងអូខេអូខេយើងទូបាន point គឺ point ក៏យើងមានដែរអញ្ចឹង point ក៏យើងដើម្បីធ្វើការសំជាមួយ point មួយហ្នឹងដែរអូខេហ្នឹងហើយគឺងាយងាយបងប្អូនទាំងគ្នាហ្នឹងក៏បងប្អូនទាំងគ្នាធ្វើអញ្ចឹងមកអូខេគឺខ្ញុំប្រាប់តិចទៀតគឺដោយសារតើវាមានចង់និយាយថាវាមានកន្លែងដែលគេឈប់ឲ្យលេងអញ្ចឹងបងប្អូនទាំងគ្នានេះគឺចំនួនលុយរបស់គេបងប្អូនទាំងគ្នាតើតើយើងមាននេះបើស្អីយើងបវល់ហ្នឹងទៅយើងអាចទទួលបាន point ឬក៏លុយនៅក្នុងហ្នឹងយើងអាច spin បានអូខេនេះ spin free អូខេទទួលបាន10 cent ទៀតបងប្អូនទាំងគ្នាងាយងាយមែនតើ
ជាមួយនឹងកម្មវិធីនេះគឺចង់និយាយថាយើងរហ័សនឹងរកលុយបានជាមួយកម្មវិធីនេះបងប្អូនអ្នកនាងអូខេក៏បងប្អូនអ្នកនាងធ្វើការកោយ៉ាងទៅអូខេងាយស្រួលមែនតើនៅពេលយើងគ្រប់ចំនួនកាក់មិញគឺវាលោតកន្លែងឲ្យយើង spin ហើយអា point របស់យើងនៅខាងលើនេះបងប្អូនអ្នកនាងហ្នឹងហើយ point របស់យើងនៅខាងលើនេះគឺជាលុយទឹកលុយរបស់យើងយើងលេងបានមិញហ្នឹងអូខេបងប្អូនក៏លេងចឹងមកអូខេងាយស្រួលមែនតើបងប្អូនអ្នកនាងបងប្អូនអ្នកនាងធ្វើការលេងកោសកាតចឹងចង់និយាយថាវាមានតិចទៀតវានឹងអត់ការឃោសនារបស់គេអូខេដោយសារតែវាអត់តន់អស់ចង់និយាយថាអត់តន់អស់ពីរបៀបកោសហ្នឹងនេះចាប់ដើមគេឲ្យមើលបងប្អូនអ្នកនាងហេយើងមើលឲ្យចប់នៅខាងក្រោមនេះទៅបងប្អូនអ្នកនាងឥឡូវខ្ញុំធ្វើការនេះយើងមើលឲ្យចប់នៅខាងក្រោម15វិនាទីបើមិនបងប្អូនអ្នកនាងនេះអាចធ្វើការចុចខ្វែងបានអូខេនេះខ្វែងទៅអូខេហើយកន្លែងនេះគឺកន្លែង check in ប្រចាំថ្ងៃរបស់យើងគឺយើងថ្ងៃទី1គេឲ្យចំនួន 20,000 point រហូតដល់ថ្ងៃទី7បងប្អូនទាំងអស់គ្នាគឺយើងទទួលបានលុយអូខេថ្ងៃទី6យើងទទួលបាន 50,000 point អូខេងាយងាយទេក៏បងប្អូនទាំងអស់គ្នាចុចពាក្យកន្លែងនេះមកនឹងទទួលយកជាមួយនឹង point មកគេអូខេហ្នឹងហើយហើយពីរបៀបលេងសង្ឃឹមថាបងប្អូនទាំងគ្នានឹងយល់តិចទៀតខ្ញុំនឹងប្រាប់ពីកន្លែងរក point ផ្សេងទៀតអូខេហ្នឹងហើយអូខេអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការលេងអញ្ចឹងទៅហើយខ្ញុំនឹងប្រាប់ពីរបៀបលេងតិចទៀតហើយខ្ញុំនឹងទៅប្រាប់បងប្អូនទាំងគ្នាអំពីរបៀបដាក់លេខកូដហ្នឹងហើយជាមួយនឹងកម្មវិធីនេះតែយើងដាក់នឹងទទួលបាន point ជាមួយនឹងកម្មវិធីនេះ free free អូខេហ្នឹងហើយបងប្អូនទាំងគ្នា complete ជួយដាក់លេខកូដខ្ញុំនៅវីដេអូនេះមិនថាសមាជិកថ្មីឬក៏សមាជិកចាស់ទេអូខេសម្រាប់ការដាក់ក៏អរគុណសម្រាប់ការជួយដាក់នឹងឲ្យឆ្លាញ់គ្រប់ត្រូលនៅក្នុង channel របស់ខ្ញុំអូខេតើឥឡូវខ្ញុំទៅដាក់ទៅប្រាប់ពីរបៀបលេងទៀតគឺក្លោនទី2នេះគឺយើងចាក់ចង់និយាយថាចាក់ឡូតយបងប្អូនទាំងគ្នាបើសិនជាបងប្អូនទាំងគ្នាចង់ចាក់អូខេហើយនៅក្លោននេះចង់និយាយថានៅក្លោនទី4អូខេនេះក្លោននេះគឺបងប្អូនទាំងគ្នាអាចធ្វើការនេះfree បានចង់និយាយថាប្រវល free ទៅគឺបងប្អូនទាំងគ្នាចុចកន្លែងនេះដើម្បីទទួលបានចង់និយាយថារបស់ free free ជាមួយនឹងការ spin កម្មវិធី game នឹងអញ្ចឹងណាអូខេឥឡូវខ្ញុំទទួលបាន1200អូខេគឺយើងអាចមើលពាណិជ្ជកម្មគឺដំបូងគឺគេ free មួយហើយកន្លែងនេះយើងមើលចង់និយាយថាមើលការឃោសនារបស់គេទៅរយៈពេល10ដងទៀតបងប្អូនទាំងគ្នាអូខេហើយបើសិនបងប្អូនទាំងគ្នាចង់និយាយថាខ្ជិលមើលឬក៏នេះទេអាចច្នៃ point របស់យើងខាងលើនេះគឺមួយដងគឺយើងច្នៃអស់6000 point សម្រាប់ការ spin ម្ដងអូខេហ្នឹងហើយបើសិនយើងអត់ចង់អស់ point របស់យើងទេយើងអាចធ្វើការមើលការឃោសនាគេយករហូត15វិនាទីអូខេគឺងាយទេបងប្អូនទាំងគ្នារហូត15វិនាទីគឺបងប្អូនទាំងគ្នាអាចធ្វើការ spin ជាមួយនឹង game មួយនឹងបានហើយងាយងាយហើយក៏អត់បាក់ដែរក៏យើងធ្វើការមើលការឃោសនារបស់គេនឹងចប់ទៅគឺយើងទទួលបានការ spin free អូខេគឺបែបហ្នឹងហ្នឹងហើយក៏បងប្អូនទាំងគ្នាចាំវាតិចទៅគឺវានឹង spin ឲ្យយើងមិនដឹងថា point ឬក៏លុយទេក៏យើងអត់ដឹងទាំងគ្នាអូខេអាស្រ័យលើសំណាងបងប្អូនទាំងគ្នាអូខេខ្ញុំទទួលបាន1000 point ហ្នឹងហើយអញ្ចឹងក៏សង្ឃឹមថាបងប្អូនទាំងគ្នានឹងយល់ពីរបៀបលេងនឹងហើយពីរបៀបចង់និយាយថា
ីរបៀបផ្សេងផ្សេងនៃការរក point នៃរកលុយជាមួយកម្មវិធីនឹងតើឥឡូវខ្ញុំនឹងនាំបងប្អូនទាំងគ្នាទៅដាក់ជាមួយលេខកូដបងប្អូនទាំងគ្នាចុចលេខរូកដោនេះរូកដោឥឡូវហ្នឹងណាអូខេចុចលេខរូកដោហ្នឹងឯងគឺបងប្អូនទាំងគ្នាខ្ញុំនឹងប្រាប់បងប្អូនទាំងគ្នាបន្តិចអូខេគឺនេះបងប្អូនទាំងគ្នាចង់ត្នៃនាំមិត្តភ័ក្ដិបន្តគឺនេះចុចលេខពាក្យ invite friend ហ្នឹងមកគឺយើងណែនាំយើងចង់និយាយថាអ្នកដាក់លេខកូដរបស់យើងនឹងទទួលបានចំនួន1លាន point អូខេ free free នេះគឺជាលេខកូដរបស់ខ្ញុំបងប្អូនទាំងគ្នា 4DJZ07S6 គឺលេខកូដរបស់ខ្ញុំនៅលើវីដេអូហ្នឹងកុំភ្លេចជួយដាក់ម្នាក់មួយផងហើយយើងមិនដាក់នៅក្លោននេះបងប្អូនទាំងគ្នាអូខេយើងមិនដាក់ក្លោនហ្នឹងទៅគឺបងប្អូនទាំងគ្នានឹងទទួលបាន point free free ចេញពីកម្មវិធី gaming ហ្នឹងហើយបងប្អូនទាំងគ្នាតើឥឡូវខ្ញុំធ្វើការដាក់ជាមួយនឹងលេខកូដនឹងបន្តិចបងប្អូនទាំងគ្នាហ្នឹងហើយ complete ជួយយកលេខកូដខ្ញុំដាក់នៅខាងលើហ្នឹងហើយចុចពាក្យឡៃនេះទៅអូខេអូខេឥឡូវចាំតិចបងប្អូនទាំងគ្នាអូខេក៏បងប្អូនទាំងគ្នាហ្នឹងហើយចុចតាពាក្យឡៃហ្នឹងទៅហ្នឹងហើយជាការស្រាច់ហើយអូខេគឺបងប្អូនទាំងគ្នាអាចធ្វើការចង់និយាយថាមកលេងឡៃផ្សេងទៀតបានហ្នឹងហើយហើយលុយគឺយើងដកតាមរយៈ PayPal បងប្អូនទាំងគ្នាលុយគឺយើងអាចដកតាមរយៈ PayPal បានហ្នឹងហើយអូខេអូខេណាយបងប្អូនទាំងគ្នាខ្ញុំផ្លិចប្រាប់បងប្អូនទាំងគ្នាមួយទៀតបងប្អូនទាំងគ្នាពេលចូលមកដំបងគឺអត់ឃើញអីមែនអត់បងប្អូនទាំងគ្នាអាចចុចទៅកន្លែង Trade 3ដើម្បីធ្វើការចង់និយាយថាចោះឈ្មោះហ្នឹងហើយចោះឈ្មោះជាមួយនឹង account Facebook របស់យើងតបបងប្អូនទាំងគ្នាគាត់ចុចកន្លែងនេះទៅ login ជាមួយ account Facebook បងប្អូនតែម្ដងអូខេបងប្អូនទាំងគ្នា confirm វាទៅហ្នឹងហើយចាំតិចទៅបងប្អូនទាំងគ្នាគឺវានឹង confirm ឲ្យបងប្អូនទាំងគ្នាតែម្ដងអូខេនេះឥឡូវវាបាន confirm ជាមួយនឹង account Facebook របស់យើងហើយគឺបងប្អូនទាំងគ្នាអាច confirm ទៅអូខេងាយងាយទេបងប្អូនទាំងគ្នាអូខេហ្នឹងហើយជាមួយនឹងកម្មវិធីនេះជាមួយនឹងការណែនាំបើសិនជាបងប្អូនទាំងគ្នាអត់យល់នៅចំណុចកន្លែងណាមួយអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបានអូខេអាចសួរនៅខាងក្រោមវីដេអូរបស់ខ្ញុំបានបងប្អូនទាំងគ្នាហ្នឹងហើយបើសិនជាបងប្អូនទាំងគ្នាអត់យល់ឬក៏ឆ្ងល់អូខេដូចតែខ្ញុំបានបញ្ជាក់អញ្ចឹងអាច comment ខាងក្រោមវីដេអូខ្ញុំបានណែសម្រាប់សមាជិកថ្មីដែលអត់ទាន់បានជួយចុច Subscribe ក្នុង Channel របស់ខ្ញុំកុំភ្លេចជួយចុចម្នាក់មួយផងហើយកុំភ្លេចជួយចុចបើកសញ្ញាហ្នឹងដើម្បីតាមដានរាល់វីដេអូដែលថ្មីថ្មីពី Channel របស់ខ្ញុំអូខេហ្នឹងហើយជួបគ្នានៅថ្ងៃស្អែកទៀតបងប្អូនទាំងគ្នា